សួស្តីបាទបងប្អូនបានទស្សនាវីដេអូនេះហើយសូមកុំភ្លេចចុច Subscribe ហើយនឹងសញ្ញារូបបណ្ដឹងដើម្បីនឹងបានទទួលវីដេអូថ្មីៗពី Channel របស់ Harry Game